ទស្សនិកជនជាទីមេត្រីយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅព្រឹកថ្ងៃសៅរ៍ទី24ខែសីហាឆ្នាំ2019បានដឹងថាស្ថានទូតចិនប្រចាំទីក្រុងអូតាវ៉ាបានអំពាវនាវឲ្យសហរដ្ឋអាមេរិកនិងកាណាដាដោះលែងនាយកហិរញ្ញវត្ថុ Huawei ជាបន្ទាន់ស្ថានទូតចិនប្រចាំទីក្រុងអូតាវ៉ាបានជំរុញឲ្យកាណាដានិងសហរដ្ឋអាមេរិកដោះលែងនាយកប្រតិបត្តិហិរញ្ញវត្ថុក្រុមហ៊ុនបច្ចេកវិទ្យាចិនលោកស្រីមេងវ៉ាន់ចៅជាបន្ទាន់និងធានាការវិលត្រឡប់មកប្រទេសចិនវិញរបស់លោកស្រីប្រកបដោយសុវត្ថិភាពនេះបើតាមការចេញផ្សាយដល់ទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅព្រឹកថ្ងៃសៅរ៍ទី24ខែសីហាឆ្នាំ2019នៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយនៅថ្ងៃសុក្រសប្តាហ៍នេះអ្នកនាំពាក្យស្ថានទូតចិនម្នាក់ក៏បានបញ្ជាក់ផងដែរថាការចាប់ខ្លួនលោកស្រីមេងវ៉ាន់ចៅមិនមែនពាក់ព័ន្ធនឹងផ្លូវច្បាប់នោះទេប៉ុន្តែសហរដ្ឋអាមេរិកបានប្រើប្រាស់អំណាចរបស់ខ្លួនដោយធ្វើការជាមួយសម្ព័ន្ធមិត្តមួយចំនួនដើម្បីដាក់សម្ពាធលើក្រុមហ៊ុនបច្ចេកវិទ្យាឯកជនចិនតែប៉ុណ្ណោះដែលពាក់ព័ន្ធនឹងការចាប់ខ្លួនជនជាតិកាណាដាគឺលោក Michael Kovic និងលោក Michael Sbawol អ្នកនាំពាក្យរូបនេះដដែលបានអះអាងថាវាមានភាពខុសគ្នាស្រឡះពីករណីលោកស្រីមីងត្បិតអ្នកទាំងពីរនេះបានប្រព្រឹត្តខុសច្បាប់និងធ្វើសកម្មភាពបង្កការគំរាមកំហែងដល់សន្តិសុខជាតិចិនគួរជំរាបថាលោកស្រីមីងវ៉ាន់ចៅត្រូវបានឃាត់ខ្លួននៅថ្ងៃទី1ខែធ្នូឆ្នាំ2018នៅឯអាកាសយានដ្ឋានអន្តរជាតិទីក្រុង Vancouver តាមសំណើរបស់សហរដ្ឋអាមេរិកដែលចោទលោកស្រីថាមានជាប់ទាក់ទិននឹងបទល្មើសក្លែងបន្លំជាច្រើនប៉ុន្តែក្រុមហ៊ុន Huawei និងលោកស្រីបានទាត់ចោលរាល់ការចោទប្រកាន់ពីទីក្រុង Washington